ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺយើងនាំគ្នាមកធ្វើលតឆាញ៉ាំម្ដងអ្នកទាំងអស់គ្នាធ្លាប់គិតដូចខ្ញុំអត់ខ្ញុំតែងតែគិតថាលតឆាហ្នឹងគឺមានគ្រឿងច្រើនដែលយើងត្រូវត្រៀមទម្រាំតែយើងបានញ៉ាំតែនៅពេលដែលសម្រេចចិត្តថាចង់សាកល្បងធ្វើខ្លួនឯងទើបដឹងថាអាហារមួយមុខនេះគឺងាយស្រួលធ្វើសោះអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើលតឆាមួយបែបងាយស្រួលមែនតែនហើយគឺយើងអាចញ៉ាំបាននៅពេលដែលវាក្តៅៗតែម្ដងនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញ3ដំណាក់កាលទី1គឺរបៀបធ្វើទឹកត្រីផ្អែមដំណាក់កាលទី2គឺរបៀបធ្វើលតដំណាក់កាលទី3គឺយើងនឹងធ្វើលតឆាចាឥឡូវនេះគឺយើងចាប់ផ្ដើមមកធ្វើទឹកត្រីផ្អែមទាំងអស់គ្នាជាដំបូងគឺយើងត្រូវចិញ្ច្រាំខ្ទឹមសនឹងមួយកំពឹសធំចិញ្ច្រាំខ្ទឹមសរួចហើយគឺយើងត្រូវដាក់ស្ករសចំនួន2ស្លាបព្រាបាយឬមួយក៏បងប្អូនចង់ប្រើជាស្ករក្រហមវិញក៏បានដែរអំបិលកន្លះស្លាបព្រាកាហ្វេទឹកឆ្អិនដាំពុះទុកឲ្យត្រជាក់រួចនឹងចំនួន4ស្លាបព្រាបាយទឹកខ្មេះចំនួន1ស្លាបព្រាបាយទឹកត្រីចំនួន1ស្លាបព្រាបាយប្រសិនបើបងប្អូនចូលចិត្តប្រៃគឺអាចថែមបន្តិចទៀតបានរួចហើយគឺត្រូវកូរវាឲ្យវាចូលគ្នាបានសព្វល្អចាទឹកត្រីផ្អែមផុនយើងគឺបានធ្វើរួចរាល់ហើយគឺងាយស្រួលមែនតែនគឺមានតែប៉ុណ្្នឹងឯងអញ្ចឹងខាងឆ្វេងដៃនេះគឺជាទឹកត្រីផ្អែមដែលខ្ញុំប្រើស្ករសចំណែកឯខាងស្ដាំដៃគឺជាទឹកត្រីផ្អែមដែរតែខ្ញុំប្រើស្ករក្រហមអញ្ចឹងបងប្អូនអាចជ្រើសប្រើស្ករអ្វីក៏បានដូចគ្នាចាឥឡូវនេះគឺយើងមកដល់ដំណាក់កាលទី2គឺយើងនាំគ្នាមកធ្វើលតទាំងអស់គ្នាជាដំបូងហ្នឹងគឺយើងត្រូវប្រើម្សៅអង្ករចំនួន150ក្រាមរួចហើយគឺយើងត្រូវប្រើម្សៅឆាឬក៏ tapioca starch នឹងចំនួន50ក្រាមអំបិលចំនួនកន្លះស្លាបព្រាកាហ្វេបន្ទាប់មកគឺយើងត្រូវកូរគ្រឿងស្ងួតទាំងអស់នោះឲ្យវាចូលគ្នាបានសព្វល្អបន្ទាប់មកទៀតគឺយើងត្រូវប្រើទឹកក្តៅដាំពុះដែលនៅក្តៅនឹងចំនួន180មីលីលីត្រចាក់ចូលម្ដងបន្តិចរួចហើយត្រូវកូរម្សៅនោះរហូតដល់ម្សៅនឹងឡើងស្អិតចូលគ្នាបានល្អចាឥឡូវនេះម្សៅសម្រាប់ធ្វើលតផុនយើងគឺរួចរាល់ហើយសាច់វាគឺស្អិតបែបនេះឯងដើម្បីចម្អិនលតគឺយើងត្រូវដាំទឹកមួយឆ្នាំងឲ្យវាឡើងពុះសិនចាឥឡូវនេះគឺទឹកផុនយើងបានពុះល្អហើយអញ្ចឹងយើងចាប់ផ្ដើមមកមូលលតទាំងអស់គ្នាយើងបេះម្សៅមួយដុំតូចមករួចហើយគឺយើងត្រូវយកដៃទាំងពីររបស់យើងនឹងលុញវាឲ្យចេញទៅជារាងមូលទ្រវែងលុញចេញជារាងទ្រវែងអញ្ចឹងហើយគឺយើងអាចយកវាទៅដាក់នៅក្នុងឆ្នាំងដែលកំពុងតែដាំទឹកពុះនឹងតែម្ដង
ចាគឺយើងត្រូវបន្តលុញបែបហ្នឹងរហូតដល់យើងអស់ម្សៅទៅនៅពេលដែលយើងអស់ម្សៅរួចហើយគឺយើងត្រូវចម្អិនវារយៈពេលពី3ទៅ4នាទីបន្ថែមទៀតនៅពេលដែលលតរបស់យើងបានឆ្អិនហើយគឺយើងត្រូវស្រង់លតនោះដាក់ចូលទៅក្នុងទឹកត្រជាក់ដើម្បីលាងសម្អាតវាបន្ទាប់មកទៀតគឺយើងត្រូវច្រោះទឹកចេញឲ្យអស់រួចហើយដាក់ចូលទៅក្នុងចានមួយដើម្បីកុំឲ្យលតហ្នឹងវាស្អិតជាប់គ្នាអញ្ចឹងបងប្អូនអាចប្រើប្រេងឆាបន្តិចដើម្បីច្របល់នៅក្នុងលតនោះរួចហើយគឺយើងត្រូវប្រើទឹកស៊ីអ៊ីវពណ៌ខ្មៅចំនួន1ស្លាបព្រាបាយហើយត្រូវច្របល់ជាមួយនឹងលតហ្នឹងឲ្យវាចូលគ្នាបានសព្វសាច់ល្អចាលតផុនយើងគឺធ្វើបានរួចរាល់ហើយអញ្ចឹងឥឡូវនេះគឺដល់ពេលដែលយើងត្រូវត្រៀមយកវាមកឆាជាមួយនឹងបន្លែម្ដងជាទូទៅបន្លែដែលត្រូវជាមួយនឹងលតឆាគឺមានសណ្តែកបណ្ដោះស្លឹកគូឆាយស្លឹកខាត់ណាឬមួយក៏គល់ខាត់ណាអញ្ចឹងបងប្អូនអាចជ្រើសរើសបន្លែទៅតាមការចូលចិត្តបានអញ្ចឹងនៅក្នុងនេះគឺខ្ញុំប្រើបន្លែតែ2មុខទេគឺស្លឹកគូឆាយជាមួយនឹងសណ្តែកបណ្ដោះនៅពេលដែលយើងបានលាងបន្លែស្អាតហើយគឺយើងអាចយកស្លឹកគូឆាយហ្នឹងមកច្របល់ជាមួយនឹងសណ្តែកបណ្ដោះតែម្ដងក៏បានដែរចាឥឡូវនេះគឺដល់ពេលដែលយើងអាចមកឆាលតបានហើយអញ្ចឹងលតឆាយើងត្រៀមរួចរាល់ហើយយើងមានប្រេងឆាខ្ទឹមសចិញ្ច្រាំហើយនិងពងមាន់ជាដំបូងហ្នឹងគឺយើងនាំគ្នាមកចៀនពងមាន់សិនបើបងប្អូនចូលចិត្តពងទាប្រើពងទាក៏បានដែរអញ្ចឹងយើងចាក់ប្រេងឆាបន្តិចចូលទៅរួចហើយត្រូវរង់ចាំរហូតដល់វាឡើងក្តៅចាំយើងគោះពងមាន់ដាក់ចូលពងមាន់របស់យើងគឺរួចរាល់ហើយអញ្ចឹងដល់ពេលដែលយើងយកលតមកឆាហើយអញ្ចឹងយើងដាក់ប្រេងឆាបន្តិចរួចហើយដាក់ខ្ទឹមសចិញ្ច្រាំនឹងចូលទៅយើងត្រូវរង់ចាំខ្ទឹមសនោះរហូតដល់វាឡើងក្រហមបន្តិចសិនខ្ទឹមឡើងក្រហមល្អហើយអញ្ចឹងគឺយើងអាចដាក់លតទាំងអស់ហ្នឹងចូលទៅបានហើយឆាត្រឡប់បន្តិចហើយគឺយើងត្រូវដាក់ប្រេងខ្យងចំនួន1ស្លាបព្រាបាយនឹងចូលទៅបន្ទាប់មកគឺដាក់ទឹកត្រីផ្អែមដែលយើងបានលាយអំបាញ់មិញនឹងចំនួន2ស្លាបព្រាបាយចូលទៅដែរយើងត្រូវឆាត្រឡប់ឲ្យវាចូលគ្នាបានសព្វល្អបន្តិចបន្ទាប់មកទៀតគឺយើងអាចដាក់បន្លែដែលយើងបានលាងស្អាតរួចនឹងចូលទៅរួចហើយគឺយើងត្រូវឆាត្រឡប់បន្លែជាមួយនឹងលតនឹងរយៈពេល2នាទីវាជាការស្រេចប្រសិនបើបងប្អូនមិនសូវចូលចិត្តបន្លែឆ្អិនទេគឺអាចឆាត្រឡប់ត្រឹមតែ1នាទីអីទៅក៏បានដែរចាលតឆារបស់យើងគឺបានធ្វើរួចរាល់ហើយអញ្ចឹងយើងគ្រាន់តែចាប់ពងមាន់ដែលយើងបានចៀនរួចហ្នឹងដាក់ពីលើលតឆារួចហើយគឺយើងស្រូបទឹកត្រីផ្អែមហ្នឹងពីលើទៅប្រសិនបើបងប្អូនចូលចិត្តប្រៃគឺអាចដាក់ទឹកត្រីផ្អែមហ្នឹងឲ្យច្រើនបន្តិចបានលតឆារបស់យើងមើលទៅគួរឲ្យចង់ញ៉ាំមែនទែនចាវិធីធ្វើលតឆាបែបងាយៗគឺមានតែប៉ុណ្្នឹងឯងអញ្ចឹងក៏សូមអរគុណចំពោះការមើលវីដេអូមួយនេះហើយជាចុងក្រោយកុំភ្លេចជួយ like និង share វីដេអូនេះឲ្យបានច្រើនផងប្រសិនបើបងប្អូនមិនទាន់ subscribe ទេក៏ជួយ subscribe ដើម្បីទទួលបាននូវវីដេអូផ្សេងៗទៀតជម្រាបលា